បុណ្យបូជាសពបុណ្យចម្រើនអាយុតាមពិតតាមពិតអឺកិច្ចដែលធ្វើហ្នឹងមានន័យតែមួយទេណាបូជាសពបូជាសពហ្នឹងមនុស្សស្លាប់ហើយយើងធ្វើបុណ្យដើម្បីឲ្យចាប់ជាតិមិនហ្នឹងហ៎ឲ្យបានចាប់ជាតិល្អចម្រើនអាយុគឺថាយើងធ្វើឲ្យមនុស្សនឹងស្លាប់ណាយកកណាត់សយកអីទៅគ្របទៅដល់ពេលហើយបានគេឆាកទាញហ្នឹងមនុស្សហ្នឹងកើតឡើងវិញទៅអាយុវាបានវែងដូចថាយើងទំកើតឡើងវិញណាណា ជាជាមូលដ្ឋាននោះតែមួយទេកំណត់អ្នកអានេះបូជាសពសៀននៅសៀមរាបនេះនៅនៅម្ដុំពាក់ស្នែងណានេះនៅកន្លែងណាមិនដឹងអានេះមិនមែនរូបខ្ញុំធ្វើតាមអង្គរនេះនេះអាហ្នឹងមិនអីទេអាហ្នឹងយើងយល់វាមានវាមានគំរូណាវាមានគំរូបូជាសពនេះវាមានគំរូ ចុះដល់អានេះវាអត់មានគំរូសោះនៅតំបន់អង្គរនៅខេត្តសៀមរាបវាអត់មានគំរូសោះអញ្ចឹងវាមានតែការចងចាំអីពីណាពីណីមកចេះតែធ្វើតគ្នាមកណាវាមិនដែលបានទៅឃើញកំពូលប្រាសាទណាអញ្ចឹងប៉ុន្តែធ្លាប់ឪអញធ្វើអញ្ចឹងមកអញធ្វើអញ្ចឹងដែរវាចេះតតគ្នាមកនេះវាមកដល់អាចុងក្រោយនេះចុងក្រោយនេះដោយសារខ្មែរនឹងខ្ញុំ ដែលខ្ញុំយល់ហ្នឹងតាពាក្យហ្នឹងដែលគេប្រើច្រើនជាងគេនៅកម្ពុជាក្រោមហើយវាបានការណែខ្ញុំខ្ញុំស្រាវជ្រាវខ្លះដែរណាហើយខ្ញុំសួរសភារិទ្ធដែលគាត់ស្គាល់លោកណែនេះគាត់អ្នកខ្មែរក្រោមអីអីមួយចំនួនមកដែរធ្វើឲ្យខ្ញុំគិតថាអាពាក្យហ្នឹងគឺថាខ្មែរស្គាល់ច្រើនគ្នាទៅចុះប៉ុន្តែអ្នកដែលនិយាយច្បាស់ហ្នឹងគឺថាកម្ពុជាក្រោមស្រុកទលេស្ងួតកទួតមកដើមរឿងហ្នឹងគឺរឿងនគរគោកធ្លកហ្នឹងមកខ្ញុំយល់ថាដែលយើងហៅនគរគោកធ្លកដូចខ្ញុំនិយាយអញ្ចឹងណារឿងហ្នឹងចាស់ណាស់ហើយប៉ុន្តែដល់វាមកបញ្ចប់មកអាអាក្រោមរូបភាពដែលយើងស្គាល់ហ្នឹងគឺវាច្បាប់ version ណា version របស់អ្នកសៀមរាបមែនតើនោះពីមុនមកស្មានស្មានទេណាអង្កលដែលរឿងនឹងចាប់ផ្ដើមមានពីមុនមកជំនាន់បុរាណសតវត្សទី7មុនទី7ហ្នឹងដើមហ្នឹងមិនមែនធ្លោកទេដើមហ្នឹងកទួតដោយសាររឿងអាមាលការឿងអីមិញមួយមួយទៀតខ្ញុំសង្កេតឃើញថាសូម្បីជាប់ផ្ទះខ្ញុំនៅអាលួសហ្នឹងក៏មានដើមធ្លោកណាសម្បូរណាស់ខេត្តសៀមរាបដើមធ្លោកណាសម្បូរណាស់ម្ល៉េះហើយវាទៅជាដើមកទួតនោះវាខ្លាយដើមធ្លោកខ្ញុំអត់ដឹងថារឿងនគរគោកធ្លោកហ្នឹងអាអាអាសាច់រឿងដើមណាវាចេញមកពីណាទេតំបន់ណាខ្ញុំអត់ដឹងអាហ្នឹងអត់ដឹងសោះហើយណាប៉ុន្តែអាវគ្គខ្ញុំដែលយើងនិយាយសប្តាហ៍ថ្ងៃនេះយើងនិយាយតាមអ្នកសៀមរាបដើមហ្នឹងវាទៅដើមធ្លោកខ្ញុំយល់អង្កលឯបុរាណកាលនោះសតវត្សទី7ទីអីអង្កលមិនទាន់រាជធានីមកអង្គរនេះប្រហែលជាដើមកទួតទេកទួតដែលយើងហៅសម័យកទួតព្រៃណាហ្នឹងអាពាក្យហៅតលេទៅស្រុកតលេស្ងួតកទួតមកដើមមិនជាសិតតែរឿងអាដែងស្លាប់កើតណាគឺគេនិយាយនៅអាដែងណែបូជាអនស្អីបុណ្យភ្ជុំណាដល់ពេលចប់តាថ្ងៃបញ្ចប់ហ្នឹងគេបញ្ជូនដូនតាឲ្យទៅវិញទៅស្រុកតលេស្ងួតកទួតមកដើមហ្នឹងតលេហ្នឹងថៃវាមិនស្ងួតបើខ្ញុំបង្ហាញមិញរូបស្ដេចនាគនឹងគៀសនេះចេញទៅវានៅសល់ដីណាហ្នឹងហើយមង្គលហ្នឹងមានកទួតតែមួយដើមម្ល៉េះហើយខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងអរគុណច្រើនលោកបង ខ្ញុំសូមសួរលោកគ្រូមុនគេថាភ្ជាប់ទៅពាក្យមិញថាអឺមិនបានជាថាតលេនឹងស្ងួតព្រោះនាគនឹងវាស្ដាច់នាគនឹងវត្តកតុយដើម្បីឲ្យទឹកនឹងឆ្ងាយដើម្បីឲ្យបានដីកើតជានគរនឹងដល់ដល់កូនលេពាក្យតលេលោកគ្រូខ្ញុំឆ្ងល់ថាម៉េចបានប្រើពាក្យតលេ ពាក្យតលេហើយពាក្យកទួតហ្នឹងត្រូវគិតទៅខ្មែរបុរាណខ្មែរបុរាណតលេគឺផ្ទៃទឹកដែលធំគឺសមុទ្រគឺអីហ្នឹងខ្មែរហើយតលេហើយអញ្ចឹងហើយបានសៀមខ្ចីទៅសមុទ្រហ្នឹងសៀមថាថលេឥឡូវហ្នឹងណាហើយយើងមិនដឹងយើងទៅថាយើងយកពាក្យតលេហ្នឹងយកពីពាក្យសៀមមកវចនានុក្រមឲ្យថាអញ្ចឹងណាប៉ុន្តែពាក្យខ្មែរទន្លេហ្នឹងមានយូរហើយក្នុងសាលាចរិកហ្នឹងខ្ញុំមិនដឹងថាអាចាស់ជាងគេសតវត្សទីប៉ុន្មានទន្លេហ្នឹងសំដៅថាផ្ទៃទឹកដែលធំសមុទ្រមុនគេហើយសមុទ្រហ្នឹងគឺទន្លេហ្នឹង មុននឹងយើងយកពាក្យសមុទ្រាជាសំស្ក្រឹតមកប្រើហ្នឹងពាក្យរបស់យើងទលេពាក្យទលេពាក្យកទួតហ្នឹងត្រូវយកអាន័យបុរាណមកគិតព្រោះព្រោះអាពាក្យហ្នឹងវាមានមកយូរហើយវាមិនមែនតែកើតថ្ងៃនេះទេអាទលេស្ងួតកទួតមកដើមនោះបាទ នៅក្នុង slide របស់លោកគ្រូអំបញ្ញមិញហ្នឹងខ្ញុំឆ្ងល់រឿងមួយដោយសារតែឥណ្ឌានៅក្នុងសម័យបុរាណគេអត់និយមអឺសាងរូបពុទ្ធរូបទេគេគោរពដើមពោអឺគោរពចំណេះដឹងហ្នឹងអឺជាងប៉ុន្តែតើមានការវិវត្តយ៉ាងម៉េចដែរបានជាបណ្ដាប្រទេសនានាឬក៏មនុស្សចាប់ផ្ដើមធ្វើជាប្រតិមាពុទ្ធដើម្បីគោរពបូជាជំនួសការគោរពដើមពោដែលជានិមិត្តរូបនៃចំណេះដឹងហ្នឹងលោកគ្រូសំណួរនេះដូចជាជាងឆ្ងាយជាងប្រធានបទតិចប៉ុន្តែបើសិនជាលោកគ្រូអាចឆ្លើយបានអាចធ្វើឲ្យពួកខ្ញុំយកបានច្រើនដែរបាទសូមអរគុណ ខ្ញុំមិនច្បាស់ថាសតវត្សណាឆ្នាំណាអីទេណាប៉ុន្តែអង្កលដែលចំនួនពុទ្ធអង្គវាអត់មានទេពុទ្ធសាសនាមិនអញ្ចឹងតើតែលោកផុតអីទៅហើយទៅជឿទូទូលណាដេគុណដឹងជាងកណាឆ្ងាយគឺថាដល់ព្រះអង្គហើយយើងថាលោកចូលបរិនិព្វានណាចូលបរិនិព្វានអីផុតទៅហ្នឹងបានគេមិនដឹងថាស្អីខ្លះគួរកត់ត្រាទុកអីទៅបានគេនាំគ្នាធ្វើគេហៅសង្គាយនាសង្គាយនាហ្នឹងមានដល់ពីរដងប៉ុន្តែព្រះអង្គនោះលោកចូលបរិនិព្វានយូរហើយសង្គាយនាហ្នឹងទៅដើម្បីនឹងកត់ត្រាទុកអ្នកណាថាអូព្រះអង្គធ្លាប់ថាអញ្ចេះព្រះអង្គធ្លាប់ថាអញ្ចោះអីណាកត់ត្រាទៅទាំងរំយូរទៅវាចេញជាស្អីបត្រៃបីដកណាហើយមួយមួយទៀតឥណ្ឌានោះពុទ្ធសាសនានោះមិនមែនថ្កុំថ្កើងនៅឥណ្ឌាទេពុទ្ធសាសនាហ្នឹងពុទ្ធអង្គហ្នឹងលោកដូចថាថាយើងថាឥណ្ឌាចុះណានៅនៅតំបន់ខាងជើងនៃប្រទេសឥណ្ឌាបើយើងនិយាយជាសពថ្ងៃយើងថានៅទៅចិត្តប្រទេសនេប៉ាល់ណាប៉ុន្តែពុទ្ធសាសនាហ្នឹងមិនដែលថ្កុំថ្កើងនៅឥណ្ឌាណាស់ណាទេណាវាមិនដូចព្រហ្មញ្ញសាសនាមិនទៅអីទេមានកន្លែងដែលស្អីសាំងណាត់មានស្អីស្អីណាពូកាយាមានអីហ្នឹងមានកន្លែងដើមពូដែលគេជឿថាដុះតតាំងពីនឹងអីនោះវាមានណាប៉ុន្តែបើយើងគិតទៅសាសនាឥណ្ឌាទាំងមូលហ្នឹងនេះហើយដល់អឺសាសនាពុទ្ធហ្នឹងវាទៅខ្លាយទៅសាសនាហ្នឹងក្រោយមកឆ្ងាយហើយកាលដែលវាចាប់ផ្ដើមនេះហ្នឹងដូចថាអត់ទន់ណាហ៊ានតែធ្វើរូបពុទ្ធទៅអីទេតាមដែលខ្ញុំដឹងនោះទាល់តែចូលមកដល់ដើមគ្រិស្តសករាជយើងនេះយើងឥឡូវវាគ្រិស្តសករាជវាឡើង2000ឆ្នាំណា2100យើងឥឡូវសតវត្សទី21ណាកាលពីនៅសតវត្សទី1ប្រហែលប៉ុណ្ណឹងដែលគេនិយាយណាហើយមិនមែនឥណ្ឌាទៀតថាអ្នកដែលឆ្លាក់ហ្នឹងគឺបើនិយាយសិល្បៈហ្នឹងខ្ញុំមិនដឹងជាខ្មែរយើងថាម៉េចទេណាអាហ្នឹងបារាំងគេថា A Greco Roman គេថាណាសិល្បៈអដេញវារលាយចូលគ្នារវាងប្រទេសក្រិច Greece ណា Greek ណាជាមួយឥណ្ឌាវាមិនមែនទាំងឥណ្ឌានឹងសុទ្ធទៅទៀតពេលនឹងហើយមុនដំបូងហើយដែលមានរូបពុទ្ធនោះអានឹងសម្បូរណាស់នៅតាមសារមន្ទីរលើលោកនេះទៅឯណាក៏មានដែររូបសម័យនោះចាប់ផ្ដើមមានច្រើនហ្មង